សូមអញ្ជើញអង្គុយអង្គជំនះប្រកាសបន្តកិច្ចដំណើរការនីតិវិធីសាវនាការនៅថ្ងៃនេះអង្គជំនះនឹងធ្វើសាវនាការស្ដាប់សក្ខីកម្មសាក់សីលອດសួយបន្តបញ្ចប់ហើយអាចនឹងផ្ដើមស្ដាប់សក្ខីកម្មសាក់សីដែលមានរហស្សនាម PTCW 937ក្រុមជីសាវនាការលោកអែមហួយឡើងរាយការណ៍អំពីស្ថានភាពវត្តមានអវត្តមានភាគីនិងបុគ្គលដែលអង្គជំនះក៏អញ្ជើញឲ្យចូលរួមនៅក្នុងកិច្ចដំណើរការថ្ងៃនេះសូមគោរពលោកធានសម្រាប់សវនកម្មថ្ងៃនេះក្រុមជីក៏សម្គាល់ឃើញថាគ្រប់ភាគីទាំងអស់នៃរឿងក្តីនេះមានវត្តមានដោយឡែកលោកនួនជាមានវត្តមាននៅបន្ទប់ឃុំខ្លួនខាងក្រមសាលសវនកម្មនេះដោយលោកស្នើសុំលះបង់សិទ្ធិមានវត្តមានដោយផ្ទាល់ពីបន្ទប់សវនកម្មលិខិតលះបង់សិទ្ធិរបស់លោកនួនជាបានប្រគល់ដល់ក្រុមជីរួចហើយសាក់សីដែលត្រូវមកផ្ដល់សក្ខីកម្មបញ្ចប់នៅថ្ងៃនេះគឺលោកឡតសួយលោកមានវត្តមានរួចហើយនៅក្នុងបន្ទប់សវនកម្មនេះដោយមានមេធាវីប្រឹក្សាគឺលោកមឿងសុវណ្ណនៅថ្ងៃនេះដែរសាក់សីបំរុងមួយរូបមានសាក់សីបំរុងមួយរូបគឺមានហាសនាម PTCW 937សាក់សីបានបញ្ជាក់ថាតាមសមត្ថភាពដែលគាត់ដឹងគឺគាត់មិនមានទំនាក់ទំនងញាតិលោហិតឬញាតិពន្ធជាមួយនឹងជនជាប់ចោតទាំងពីររូបគឺលោកនួនជានិងលោកខៀវសំផនឬដើមភាគីដែលមិនដឹងរដ្ឋប្រវេណីណាមួយដែលមានដែលត្រូវទទួលស្គាល់នៅក្នុងរឿងក្តីនេះទេសាក់សីរូបនេះនឹងធ្វើសម្បត្តិចំពោះមុខលោកតាដំងដែកនៅថ្ងៃនេះមុនពេលមកដល់សក្ខីកម្មសាក់សីមានមេធាវីប្រឹក្សាគឺលោកមឿងសុវណ្ណសូមអរគុណលោកធានសូមអរគុណជាដំបូងនេះអង្គជំនះសម្ដេចលើសំណើសុំរបស់ជនជាប់ចោតនុនជាជាមុនសិនអង្គជំនះបានទទួលលិខិតសុំលះបង់សិទ្ធិចូលរួមសាវនាការដោយផ្ទាល់ក្នុងបន្ទប់សាវនាការនេះរបស់ជនជាប់ចោតនុនជាចុះថ្ងៃទី12ខែសីហាឆ្នាំ2015ដែលបានបញ្ជាក់ថាដោយគាត់មានបញ្ហាសុខភាពឈឺក្បាលឈឺចង្កេះមិនអាចអង្គុយយូរបានមិនអាចផ្ចង់អារម្មណ៍បានយូរនឹងដើម្បីមានលទ្ធភាពចូលរួមសាវនាការនៅថ្ងៃខាងមុខឲ្យមានប្រសិទ្ធភាពខ្លួនសូមលះបង់សិទ្ធិចូលរួមនិងមានវត្តមានដោយផ្ទាល់ក្នុងបន្ទប់សាវនាការនៅថ្ងៃទី12ខែសីហាឆ្នាំ2015នេះបានឃើញកំណត់ហេតុពិនិត្យសុខភាពជនជាប់ចោតនួនជាដែលធ្វើឡើងដោយគ្រូពេទ្យប្រចាំការពិនិត្យព្យាបាលថែទាំសុខភាពជនជាប់ចោតនៅអវតកចុះថ្ងៃទី12ខែសីហាឆ្នាំ2015បានកំណត់សម្គាល់ថាស្ថានភាពសុខភាពរបស់លោកនួនជាមានអាការៈឈឺចង្កេះខ្លាំងធ្វើឲ្យពិបាកចលនានឹងបានផ្ដល់អនុសាសន៍ថាសូមឲ្យអង្គជំនះអនុញ្ញាតឲ្យលោកនួនជាចូលរួមតាមដានកិច្ចដំណើរការសាវនាការពីបន្ទប់ខាងក្រោមសាលសាវនាការនេះបែបលើមូលដ្ឋាននេះនឹងយោងតាមបទបញ្ញត្តិនៃវិធាន815នៃវិធានផ្ទៃក្នុងអវតកអង្គជំនុំជម្រះយល់ព្រមនឹងអនុញ្ញាតឲ្យជនជាប់ចោតនួនជាចូលរួមនឹងតាមដានកិច្ចដំណើរការសាវនាការពីចម្ងាយពីបន្ទប់ឃុំខ្លួនមួយស្ថិតនៅខាងក្រោមសាលសាវនាការនេះតាមរយៈឧបករណ៍សោតទស្សន៍សម្រាប់រយៈពេលសាវនាការពេញមួយថ្ងៃនេះបង្កប់ឲ្យបុគ្គលិកផ្នែកសោតទស្សន៍ភ្ជាប់ប្រព័ន្ធសោតទស្សន៍សម្រាប់ជនជាប់ចោតនួនជាអាចចូលរួមនឹងតាមដានកិច្ចដំណើរការសាវនាការពីចម្ងាយពីបន្ទប់ឃុំខ្លួនមួយស្ថិតនៅខាងក្រោមសាលសាវនាការនេះក្នុងអំឡុងពេលនៃកិច្ចដំណើរការសាវនាការសម្រាប់ថ្ងៃនេះលោកសំលោកចៅក្រមសង្ឃៈទៅលោកមានសំណួរOui, merci Monsieur le Président de me donner la parole. J'aurais une demande à formuler à Monsieur Dell'Issac, puisque hier, au cours de l'interrogatoire, il a fait référence à un document E3-1900
Il s'agit d'une liste de prisonniers qui ont été écrasés le 6 mars 1978. Ce que j'aimerais savoir, c'est s'il existe un document original en langue khmer. Je n'ai retrouvé dans Zailab que des versions, mais aucune version de ce document en langue khmer originale. Et j'aimerais savoir s'il s'agit d'un document qui provient de S21, si c'est un document qui a été fourni par le DICICAM, si c'est un document qui vient de Tuol-Sling. Je vois que le titre est T202, projet final, final draft. Je ne sais pas très bien de quoi il s'agit. Donc, si dans le courant de cette journée, il était possible d'apporter des précisions, ce serait intéressant pour Merci. Thank you, Judge Laverne. I noticed that myself also and started some inquiries about that. The reference to Rich here is a fairly well-known translator who's worked at this court for a long time. It's clear here that he was translating an original document from Tuol-Sling. There's a T203 reference. So we're tracking down the original Khmer version from which this would have been prepared, and we'll submit that. In that process, we've also, I will tell you, found another S21 record relating to Tawal, also confirming his arrest or his entry to S21 in late June 1977. And also apparently there is an S21 confession for Tawal. So we're looking into that. All started from looking into this issue that you've raised. We'll submit that in writing to the court when we have that all together. Thank you, Mr. President. Good morning, Your Honours. You still also owe me, I owe you, sorry, an answer in relation to the objection that I raised yesterday about Manchun. I was basing myself upon a document when I said that he was arrested in February 1977, document it is the English version describes an annotation his responses are reported to him on the 2nd of February 1977. However, on the basis, not only of this document, which seems to be wrongly translated, because the date of 2nd February 1977 does not appear on the original Khmer version. And as often seems to be the case, the French translation is correct, but refers to December 1977. However, on the basis of the confession itself, it is clear indeed that prosecution was right when it comes to Manchun was arrested in June 1977, although there is also another document, E3/1993, which is a document that was put before the People's Revolutionary Tribunal held in Phnom Penh in August 1979, document E3/1993, and in English, 006-0064831, that whom was arrested
on 20th August 1976. However, I agree that it is most likely that he was, together with Taval, arrested in June 1977. Having said that, it doesn't change the crux of my objection, and that is that arrests in the Northwest Zone were executed in the course over a year, starting in June 77 all the way up to May 78, when not only Runim was arrested, but also Chil, the Sector 5 deputy chief. So I think prosecution will agree with me that arrests started in June 77 and continued all the way up to May 78. ខែមិថុនាឆ្នាំ1977រហូតទៅដល់ខែឧសភា1978សូមជួយលោកចក្រមសង្ឃម៉ាក់ Oui, mais Coupé, il y a peut-être eu un tout petit problème de traduction. Je n'ai hier aussi, il me semble que ce même problème s'est produit. Est-ce que vous faites référence à l'arrestation de Unim ou de Rosnim ? Parce que Unim ne me paraît pas avoir de lien du tout avec la zone nord-ouest. I fully agree. I think it's something in the translation. Merci pour cette précision. Je pense qu'il faudra peut-être vérifier le transcript d'hier, parce que hier, il m'a semblé également entendre une référence à l'arrestation de Unim. អង្គជំនះសូមបកគលវិទ្យាដល់តំណាងសហវិញ្ញាក្នុងការតាំងសំណួរទៅសាក់សេរូបនេះបន្តទៀតសូមអញ្ជើញថាងគយូមីស្ទ័រប្រេសីដិនតំណាងសហវិញ្ញាសូមអរគុណលោកប្រធានជំរាបសួរលោកសាក់សេI'll try to finish my questions to you this morning fairly quickly so I can pass the floor to civil parties. We were talking about the arrival of Southwest cadres in your region. I'm wondering if you could give the court a general description of how things changed in the region, if at all, in terms of living conditions, work conditions, numbers of arrests after the arrival of the Southwest cadres in Sector 5. ផ្លាស់ប្ដូរអ្វីផ្សេងៗទៀតរបបអាហារជាដើមតើវាមានការកែប្រែអ្វីខ្លះបន្ទាប់ពីការមកដល់នៃគណៈភិបាលខានិរដីLet me repeat it. My question was asking you if you could give us a description of how, if at all, things changed in your sector, your region, after the arrival of the Southwest cadres. How things changed, if at all, in terms of living conditions, numbers of arrests. ខ្ញុំស្រាប់អត់បានផងសូមលោកខ្លះសូមនិយាយសិនដែរ Thank you. My question is could you please tell the court, give us a description of នៅសេចក្តីអធិប្បាយរៀបរាប់អំពីការកែប្រែនៅក្នុងតំបន់របស់លោកក្នុងតំបន់របស់ Southwest Cadres in terms of the living conditions, in terms of numbers of arrests and disappearances. Can you give us a description of how things changed when they arrived? ឲ្យលោកពណ៌នាដោយសង្ខេបអំពីបញ្ហាដែលខ្ញុំលើកឡើងខាងដើមនេះជូនតុលាការបាទខ្ញុំសូមគោរពលោកតុលាការទេរយៈកាលលែលភពនារដីចូលមកដល់នេះគេក៏បានចាប់ខ្លួនភពពីយប់គ
គេចោតថាភិកភូមិភិកពីយឹបនេះក្បត់ហើយបានគេអុយហូបក្នុងមួយកំប៉ុងនេះគ្នា100នាក់ឡើយប្រជាជននៅរស់នៅក្នុងតំបន់5នេះក៏ឬបំរាស់អ្នកខ្លះក៏គ្នាសកោមស្គៀងក្បាលជង្គង់ដើមរួចហើមដោយសារគេបង្អត់បាយហើយធ្វើការចាប់ពី0:00ល្ងាចទល់0:00មកដល់យប់ចាប់ពី0:00ព្រឹកទល់0:00មកដល់ថ្ងៃThank you for that. I want to ask you, refer you to a specific statement you made in your DC CAM interview. This is E3/9060, Khmer ERN 00733035 through 036.English 00728734, French 0112360188, and we're describing here the new cadres that arrived. I quote, there were two groups. One was from southwest, or people from the southwest zone. Another group was from Kampong Chenang and Pursat. Those from the southwest were very mean. Those from Kampong Chenang were nice. They were all women, but those from Takao were very mean.Why is it that you said that the cadres from the southwest zone were very mean? Why did you say that? The cadres from the southwest zone were very mean. Why did you say that? The cadres from the southwest zoneបានពីយាបយើងខុសគេចាប់វៃចូលខុសចាប់វៃចូលបើពួកកំពង់ឆ្នាំងនេះគេជាប្រធានសហករចេះសំណោះប្រជាជនខ្លះប្រជាជនដែលអត់បាយអត់ទឹកទូលលួយទន្លងលួយត្រាវគេហូបទៅជួងកាលគេឃើញគេអត់សូវធ្វើបាបបានខ្ញុំមើលទៅថានេះកំពង់ឆ្នាំងនេះចិត្តល្អពីព្រោះជីវភាពរបស់ខ្ញុំនេះបានគេដកចេញមនុស្សក្នុងភូមិមករបស់ខ្ញុំវិញAnd on the subject of again, on the subject of the purge, I wanted to ask you about something you said in your OCIJ interview. This is E319/19.3.20 at answer 90 of your OCIJ interview. A question.Did you know why all the Southwest cadres arrested the Northwest cadres and replaced them with the Southwest cadres? Answer. I did not know the reason well. I just knew that the Northwest cadres were replaced with the Southwest. Tan Nim told us about it. End of quote.What I wanted to ask you was, when and where was it that you heard Tan Nim talk about the arrest and replacement of Northwest cadres? ពេលរយៈកាលដែលភូមិនេះគេចូលមកដល់តានិមកើតជាប្រធានភូមិភាគនេះកើតបានហៅតាមមីមីទៅប្រជុំបានកើតប្រាប់ថាគេចោទថាភូមិភាគយើងនេះក្បត់បានអោយពួកអ្នកក្រមនេះគេប្រុងប្រយ័ត្នខ្លាចនារដីចាប់យាកាលប្រហែលថ្ងៃផងគេចាប់តែញឹមនោះបាត់ទៅបានពួកខ្ញុំនៅក្រមនេះគឺថាមានតែពួកនារីដែលចាប់
Were you yourself present at this meeting? We're talking him, told people this. តែខ្ញុំប្រកាសប្រាប់ប្រជាជនអំពីបញ្ហាដែលលោកនិយាយមិញនឹងទេខ្ញុំបានប្រជុំទេគឺតែមេខ្ញុំគេមូគេប្រាប់កូនចៅអុយអុយដឹងថាភូមិភាគនិរដីនេះគេបានមកគ្របក្តាប់នោះតំបន់5យើងហើយហើយគេចាប់តែញឹមតោបាត់ហើយNow I'm going to ask you just a couple of questions on some things from your interview that I think probably the defense counsel will spend a lot of time asking you about. And I don't have, won't have the opportunity to question you after, so let me ask you just about a couple of points. You talk about in your interview a time at which you retreated into the jungle and you talk about possibly transporting weapons into the forest. My question for you, and the specific reference I'll give to you, is your DC CAM interview, P3/9060, Khmer ERN 00733053-054, English 00728 and French 01123699. This is what you said. Tanak held a military meeting with chiefs of district and commanders. He told the troops and informed the Northwest Zone to get ready. In order to defeat the Southwest, we got ready by transporting weapons to the forest. After being called to return, we were arrested easily at home. End of quote. First of all, I want to ask you, do you know, were you personally involved in transporting any weapons into the forest? បាទពួកកងទ័ពតំបន់ដែលជាគេដឹងហើយគេក៏បានដឹកជញ្ជូនគ្រឿងអាវុធចូលទៅក្នុងព្រៃគុនខ្លែងពួកខ្ញុំក៏នៅនឹងអាងឬក្នុងអាងក៏បានពួកគេនៅនឹងព្រៃឈូកអាងនឹងឯងក៏បាននៅពេលរយៈកាលបានប្រហែល10ថ្ងៃគឺគេក៏ចូលទៅកលែងស្វាយវិញពេលនោះក៏នារដីក៏គេចាប់ភក់នោះដោយស្រួលគេហៅទៅប្រជុំហៅម្នងមួយម្នងមួយគេចាប់ម្នងមួយម្នងមួយWhat I wanted to ask you, Mr. Witness, about this is, do you know whether this activity was part of some secret plot of Ross Nim to rebel against Pol Pot? Or was just this an effort by the sector forces to defend themselves and protect themselves against people who were coming to arrest and kill them?សាស្ត្រាចារ្យឆ្លើយតបសូមអញ្ជើញលោកមេធាវីកូពេ Now if we do not have a textbook definition of ខ្ញុំមិនមានអត្ថបទទេហើយខ្ញុំដឹងថាជាសំណួរនាំមុខឬទេប៉ុន្តែហេតុអីក៏សាស្ត្រាចារ្យគឺសួរសំណួរបាទថាហេតុអីបានជាគេយកអាវុធទៅលោកកលអញ្ចឹងគឺថាបើសាស្ត្រាចារ្យសួរបែបនេះហាក់ដូចជាផ្ដល់ព័ត៌មានទៅសាស្ត្រាចារ្យដើម្បីឲ្យឆ្លើយគឺថាខ្ញុំសូមជំទាស់សំណួរ This is not a leading question it gives the witness a choiceIn contrast to what Mr. Coppe has done with every witness, which is to simply ask him as if a rebellion actually was in works. I'm not going to have a chance to ask rebuttal questions. Mr. Coppe has never asked any witness this. He always leads the witnesses with an assumption that there was a plot. I would just like to hear from this witness. Was there a plot to rebel, or was this part of an activity trying to defend themselves? I think it's a fair question. ជាផែនការដើម្បី
ការពារខ្លួនគេឬក៏យ៉ាងដូចម្តេចនៅកាលនោះបាទសហប្រិញ្ញាអាចបន្តសំណោសំណួរបន្តទៀតដោយសារសំណួរនេះជាសំណួរចំហទេសូមអញ្ជើញDo you remember my question Mr. Witness? តើលោកចាំសំណួរខ្ញុំទេលោកសាស្ត្រាចាំសួរលោកថាតើលោកដឹងអំពីការប្រឹងប្រែង move weapons into the forest was this part of some plot to rebel?Against Pol Pot, or was this an effort to defend Pol Pot against people who were coming to arrest and kill you? ខ្លួនពួកគេទល់នឹងអ្នកដែលមកចាប់គេហើយនឹងសម្លាប់ពួកគេនោះពេលនោះខ្ញុំឮពួកកងទ័ពតំបន់គេនិយាយថាផែនការនៃគេដឹកចូលក្នុងត្រីនេះគឺគឺផែនការរបស់គេនឹងរងតុបតល់ជាមួយភូមិភាគនិរតីកុំអុយមកនៅនឹងទឹកដីតំបន់5And the next issue I'd like to ask you about, you mentioned in your DC camp interview the scene currency that had been printed. What I wanted to ask you, Mr. Witness, is whether you were familiar with the currency that had been printed by the party leaders in Phnom Penh before they had decided whether or not to have markets.And are you able to tell us, are you in a position to tell us whether the currency, the bills you saw, were bills that had been printed in Phnom Penh or currency that had been printed in the Northwest Zone? ទីក្រុងភ្នំពេញឬក៏បានបោះពុំនៅក្នុងភូមិភាគពាយ័ព្យបាទបាទក្តារប្រាក់នោះគឺបោះនៅក្នុងទីក្រុងភ្នំពេញគឺក្តារប្រាក់នោះខ្ញុំឃើញក្តារប្រាក់នោះរៀងសម្បូររៀងក្ហមហើយប្រជាជនយើងច្រូតស្រូវហើយនឹងលីចប់Thank you, Mr. Witness. I have just a couple more questions. In your DC CAM interview, you talked about how your unit reported to Tanak about the trapping to Mautam, and how Tanak would then write letters to Taval. My question to you is, how did you know that Tanak wrote reports or letters?លោកដឹងដល់របៀបណាថាតាណាក់គាត់ធ្វើរបាយការណ៍ជាលិលាអសរទៅតាវ៉ាល់នោះពេលនោះគឺតាណាក់គាត់ទៅប្រជុំជាមួយនឹងលោកតាវ៉ាល់គាត់ធ្វើការនៅក្នុងកងចល័តយើងអាងទៀងថ្មនេះAnd you indicated in your DC CAM interview, E3-9060, at Khmer 00733-028, English 00728-727, and French 00112-36-82. Question, to whom was the report sent? Answer, to superiors. Question, who? Answer, Tanak. Question, Tanak. Answer, yes. Tanak wrote the letters to Taval. And again, what I wanted to clarify with you is, did Tanak send written reports to Taval? And if so, how do you know that?របាយការណ៍នឹងបែបហ្នឹងតើលោកដឹងដោយរបៀបណា
ពេលដែលកើតទសេលិអសបានកដាស់នោះកើតអយនិរសាកើតរត់យោទៅអយតតវលគឺផែនការកើតនិយាយអំពីតរឿងការពារអានទាំងថ្មកុំអុយបាក់Thank you. My last question before you, Mr. Witness, at the very end of your DC CAM interview, you state that after the end of the Khmer Rouge regime, you returned only once to visit the Trapiang Thanod Dam about 20 years ago, and that when you returned there, you said you were, and I quote, so sad, end of quote. Can you tell us why you were sad when you returned to visit the Trapiang Thanod Dam? ពេលលោកខ្ញុំត្រឡប់ទៅអង្គទាំងថ្មវិញគឺខ្ញុំមានទុកព្រួយដោយសារដែលគេប្រើទាំងយប់ទាំងថ្ងៃហើយអយហូបក្នុងកន្លះកំប៉ុងក្នុងមួយថ្ងៃនេះThank you for answering my questions, Mr. Witness. សូមអរគុណលោកសាស្ត្រីដែលលោកបានឆ្លើយសំណួរខ្ញុំហើយលោកធានខ្ញុំបានបញ្ចប់ផ្នែករបស់ខ្ញុំហើយបាទសូមអរគុណតំណាងសហប្រាជ្ញាជាបន្តសូមអគុណវិទ្យការដល់សហមេធាវីនាំមុខតំណាងដើមដឹងរដ្ឋបវិនីក្នុងការតាំងសំណួរទៅសាស្ត្រីសូមអញ្ជើញបាទសូមគោរពលោកប្រធានមេធាវីនាំមុខសូមផ្ទេរសិទ្ធិនៅក្នុងការសួរសាកសួររូបនេះជូនលោកស្រីមេធាវីជាតិវ៉ាន់លីហើយជាបន្តពីនោះគឺលោកស្រីមេធាវីអន្តរជាតិម៉ារីគីរ៉ូនឹងបន្តសំណួរបន្ទាប់ពីលោកស្រីជាតិវ៉ាន់លីសូមអរគុណលោកប្រធានសូមអនុញ្ញាតអញ្ជើញលោកស្រីមេធាវីមានសំណួរដល់សាកសួរសូមគោរពលោកប្រធានសូមគោរពលោកចៅក្រមនិងអង្គសំណាការទាំងមូលជម្រាបសួរលោកសាក់សីខ្ញុំឈ្មោះជាតិវ៉ាន់លីមេធាវីដើមបណ្ដឹងរដ្ឋបវេនីម្សិលមិញលោកបានឆ្លើយនិងបញ្ជាក់នៅចំណុចមួយចំនួនជូនតុលាការតាមសំណួររបស់លោកសហប្រាជ្ញានៅថ្ងៃនេះខ្ញុំក៏ចង់ឲ្យលោកបញ្ជាក់នៅចំណុចមួយចំនួនបន្ថែមទៀតដើម្បីជាពន្លឺដល់អង្គជំនុំជម្រះម្សិលមិញលោកបានបញ្ជាក់ថាលោកត្រូវគេចាត់តាំងឲ្យទំនប់ទាំងថ្មខ្ញុំចង់ឲ្យលោកបញ្ជាក់ថាបន្ថែមទៀតនឹងឲ្យបានជាក់លាក់ថាតើលោកទៅទំនប់ទាំងថ្មនឹងប្រមាណដងខ្ញុំទៅទំនប់ទំនប់ថ្មនេះ2ដងរយៈកាលមុនដែលខ្ញុំនៅទើបគេដកអយយាមដល់ដែលពេលដែលរយៈកាលដែលខ្ញុំនៅជាប្រជាជននេះខ្ញុំនៅតាងទំនប់ថ្មក៏គេប្រើអយភពខ្ញុំនេះសែងអាចធ្វើជីបានគេដកប្រសោតមើលដែលភពខ្ញុំដែលនៅចេញពីទើបនេះតើធ្វើបានមិនបានអរគុណលោកសាក់សីនៅក្នុងលោកបានបញ្ជាក់ដែរថាលោកទៅទំនប់ទំនាំងថ្មហ្នឹង2ដងប៉ុន្តែលោកខ្ញុំសូមឲ្យលោកបញ្ជាក់លំអិតតើលើកទី1និងលើកទី2ហ្នឹងលោកទៅនៅពេលណានៅកន្លែងណាហើយគេឲ្យធ្វើអីសូមលោកបញ្ជាក់ឲ្យបានច្បាស់លាស់ជាងនេះបន្តិចបានទេនៅឆ្នាំ76នេះដែលខ្ញុំនៅទើបនេះគេក៏បានដកខ្ញុំទៅនៅនឹងការពារអាងទំពាំងថ្មការពារទឹកកុំអុយបាក់កុំអុយការពារទំនប់កុំអុយបាក់ដល់រយៈកាលកន្លងមកដែលភូមិភាគនិរតីចូលដល់នេះពួកកងទើបនិរតីនេះ
គេក៏បានរំសាយពួកខ្ញុំជាពីយាបនេះថាភូមិភាគពីយាបក្បត់គេក៏ដកពួកខ្ញុំនេះទៅអោយទៅនៅក្នុងកងចល័តគេក៏ចែកមុខការងារអោយពួកខ្ញុំនេះដើរសែងអាចតាមកងចល័តដែលយើងជុះតាមបង្គន់នោះអរគុណលោកស័ក្តិសិទ្ធិម្សិលមិញលោកបានបញ្ជាក់នៅចំពោះមុខអង្គជំនុំជម្រះក៏ដូចជានៅចំពោះមុខសភាញ្ញាថាលោកមានការដោផ្លាស់ណាកន្លែងធ្វើការញឹកញាប់ណាគេចាត់តាំងលោកបន្តិចទៅនេះបន្តិចទៅនោះហេតុអីជាមានហេតុអីក៏មានការផ្លាស់ប្ដូរញឹកញាប់បែបនេះចំពោះរូបលោកគឺអត់មានការផ្លាស់ប្ដូរទៅរូបខ្ញុំម្នាក់ទេគឺចង្កោមពួកខ្ញុំទាំង90នាក់នេះគឺគេដកបំពេកគ្នាផ្លាស់គ្រប់គ្នាខ្លះតោខាងភួស្រែខ្លះតោខាងសែងជីសែងអាចដែលកងចល័តយើងជុះតាមកងតាមកងនោះខ្លះតោដើររើសអាចគូអរគុណលោកស័ក្តិសីខ្ញុំនៅតែមានសំណួរមួយចំនួនទៀតនៅជុំវិញបញ្ហាទំនប់ទឹកទាំងថ្មនេះដដែលខ្ញុំចង់ដឹងថាតើលោកអាចបញ្ជាក់ប្រាប់តុលាការបានទេថាតើទំនប់នឹងចាប់ផ្ដើមតាំងពីពេលណាមកនៅឆ្នាំណាសាងសង់នោះទំនប់នោះក៏ស្អាងនោះដើមឆ្នាំ76បានគេវើសពីភូមិពលីនេះមកទល់នឹងភូមិត្រពាំងថ្មតើលោកមានដឹងទេគេក៏សាងទំនប់នឹងដើម្បីអីទៅមានប្រយោជន៍អីដែរចំពោះប្រជាជនគេក៏ស្អាងទ្រនប់នោះដើម្បីទុកធ្វើជាអាងទឹកមួយសម្រាប់ឲ្យប្រជាពលរដ្ឋយើងធ្វើស្រែប្រាំងគេទុកជាមេគេទុកជាមេទឹកធំអរគុណលោកតើទំនប់នេះបានចាប់សពគ្រប់នៅឆ្នាំណាលោកដឹងទេពេលលោកខ្ញុំដឹងអត់ដល់ដែរព្រោះខ្ញុំគេដកមនោតាមភូមិវិញខ្ញុំក៏វិលត្រឡប់ទៅត្រឡប់ផ្ទះបាញ់នេះមនោអត់ត្រឡប់អាងស្ពានស្មោះនេះក៏ខ្ញុំវិលត្រឡប់មនោស្រុកកំណើតរបស់ខ្ញុំវិញក្រោយពីការឋានទំនប់ស្ពានថ្មបានបញ្ចប់ទៅតើលោកមានដឹងទេតាមមានការសម្ពោធអីទេពេលដែលបញ្ចប់ហ្នឹងមានសម្ពោធទំនប់ហ្នឹងទេពេលដែលចប់ទ្រនប់អាងទំពាំងថ្មនេះគឺគេអត់បានសម្ពោធទេគឺគេដកកងចល័តទៅលើកនៅទ្រនប់ទំពាំងស្រែងសូម្បីតែស្ពានទី1ទី2ទី3នោះក៏ធ្វើអត់ទាន់រួចដែរអរគុណលោកស័ក្តិសិទ្ធិម្សិលមិញលោកបានបញ្ជាក់ថានៅចំពោះមុខព្រះរាជអាជ្ញាថាមានការចាប់ខ្លួនកម្មាភិបាលពីយប់ដូចជាតាវ៉ាល់តាហឹងតាម៉ោងតាហាត់នៅពេលដែលគេចាប់កម្មាភិបាលពីយប់ទាំងនេះតើទំនប់ទំពាំងថ្មហ្នឹងគេធ្វើហើយនៅលោកពេលដែលគេចាប់ផោតាហាត់តាម៉ោងនោះទំនប់ទំពាំងថ្មរួចអស់ហើយនៅសល់តែស្ពានតើអ្នកណាដែលជាអ្នកគ្រប់គ្រងបន្តពេលដែលគេចាប់តាវ៉ាល់ទៅពេលលែចាប់ពួកតាវ៉ាល់ទៅគឺអ្នកគ្រប់គ្រងបន្តអនុខ្ញុំនឹងអដល់ដែរគឺឃើញថាតាមរាជរបស់គេលើកទំនប់តើជារៀងរាល់ថ្ងៃ
ចើតើអ្នកណាដែលបន្តការគ្រប់គ្រងជំនួសតាវ៉ាល់លោកមានដឹងទេការគ្រប់គ្រងជំនួសតាវ៉ាល់នេះគឺខ្ញុំអត់បានដឹងទេអរគុណលោកម្សិលមិញលោកបានបញ្ជាក់ថាតាវ៉ាល់និងកម្មាភិបាលមួយចំនួនត្រូវបានចាប់ខ្លួនជាបន្តបន្ទាប់ខ្ញុំចង់ដឹងថាតើលោកមានបានដឹងទេតើគ្រួសាររបស់តាវ៉ាល់និងក្រុមគ្រួសាររបស់កម្មាភិបាលទាំងនោះត្រូវចាប់ខ្លួនដែរទេការចាប់ខ្លួនរបស់តាវ៉ាល់រយៈកាលកន្លងមកប្រហែលជា4-10ថ្ងៃនេះគេក៏ចាប់ប្រពន្ធកូនមកដែរអរគុណលោកចុះដេញកម្មាភិបាលផ្សេងទៀតដូចតែម៉ោងតែហាត់តែហឹងអីហ្នឹងតើប្រពន្ធកូនត្រូវគេចាប់បន្តទៀតទេប្រពន្ធតែម៉ោងក៏គេចាប់ខ្ញុំឃើញតែ2នាក់ប៉ុន្តែប្រពន្ធតែហាត់ខ្ញុំអត់បានដឹងដល់ទេលោកអាចបញ្ជាក់បានទេថាហេតុអីបានគេចាប់ប្រពន្ធកូនគាត់ព្រោះខ្ញុំដឹងថាប្រពន្ធកូនរបស់តាវ៉ាល់និងតាហាប់នេះគឺគេអ្នកធ្វើការមិនដឹងថាគេភារកិច្ចទីខាងអីទេប៉ុន្តែដឹងថាគេធ្វើការធំអរគុណលោកស័ក្តិសីលោកបានបញ្ជាក់ថាលោកនៅទំនប់ត្រពាំងថ្មហ្នឹង2ដងនៅពេលដែលលោកយាមនៅទំនប់ត្រពាំងថ្មហ្នឹងតើលោកដែលឃើញអ្នកដឹកនាំនៃរបបកម្ពុជាធិបតេយ្យដោយលោកខៀវសំផននួនជាប៉ុលពតទៅធ្វើទស្សនកិច្ចនៅទំនប់ត្រពាំងថ្មទេរយៈកាលកន្លងមកដែលលើកតពដែលលើកទំនប់ត្រពាំងថ្មនេះគឺគេប្រាប់ថាអង្គការមកមើលទំនប់ប៉ុនក៏អោយភូនិយាមនោះអត់អោយមើលមុខអង្គការទេគឺអោយបេខ្នងដាក់អង្គការយាមរយៈកាលកន្លងមកខ្ញុំក៏មិនដឹងថាអង្គការនោះអ្នកណាទេឃើញតែពាក្យខ្ញុំលួចមើលកន្ទុយភ្នែកឃើញតែពាក្យថាអោសដៃក្លីប៉ុន្តែគេថាអង្គការមិនដឹងថាអង្គការណាទេព្រោះគេមិនបានអោយឈូបេមុខចំគេអោយបេខ្នងដាក់តើពាក្យដែលលោកថាអង្គការហ្នឹងសំដៅអ្នកដឹកនាំជាន់ខ្ពស់ឬក៏សំដៅអ្នកណាលោកអាចបញ្ជាក់បានទេប្រអង្គការនេះគឺជាអង្គការជាន់ខ្ពស់គឺអង្គការដែលគេចាញ់ច្បាប់មកអោយប្រជាពលរដ្ឋរស់នៅតាមជនបទពេលដែលលោកឃើញក្បួនទៅមើលទៅធ្វើទស្សនកិច្ចនៅទំនប់ត្រពាំងថ្មហ្នឹងតើលោកឃើញជាក្បួនឡានឬក៏របៀបយ៉ាងម៉េចលោកខ្ញុំឃើញក្បួនឡានគេច្រើនហើយឡានទូចទូចមិនដឹងថាឡានស្ដីទេឡានកាត់កាត់ដោយឡានទាហានយើងអានោះឯងដឹកអង្គការគឺឡានយើងអ៊ីងឡង់អាឡានស្ដីអាគ្រប់ដែលដកឈ្នួលទេស្ចរគេឡានទេស្ចរអនុផងប៉ុន្តែឃើញគ្នាច្រើនឃើញតែពាក្យតអសដៃក្លីអសដៃក្លីពេលនោះគឺគេអត់អោយភក់ទៀបហើយនឹងប្រជាជនយើងមើលមុខគេទេគឺអោយតបេខ្នងដាក់ជួកម្មបាល់ថ្នាក់ក្រមគេដើរប្រាប់កណ្ដុកអត់អោយមើលពីប្រអង្គការមួហើយអរគុណលោកស័ក្តិសីអឺលោកតែងធ្វើឃើញក្បួនហ្នឹងទៅញឹកញាប់ឯងលោកពេលលើកត់ពេលអង្គការគេទៅទស្សនកិច្ចនោះគឺគេទៅទស្សនកិច្ចចំនួន3ខែម្ដងជួនកាល3-4ខែគេទៅអឺតម្ដង
ពេលដែលតោនោះគឺគ្មានអ្នកណាចូលជិតបានទេគឺគេយាម3 4ជឿនកងទ័ពគេដឹកពីស្វាយទៅអរគុណលោកខ្ញុំចង់ឲ្យលោកបញ្ជាក់ដែរថាតើលោកដែលឃើញថ្នាក់អ្នកគ្រប់គ្រងនៅទំនប់ត្បាំងថ្មហ្នឹងអ្នកណាដែលចុះទៅញឹកញាប់ជាងគេចុះទៅមើលការថានឹងដែលញឹកញាប់ជាងគេហើយដែលលោកស្គាល់ហើយដែលលោកបានដឹងអ្នកដែលចុះញឹកញាប់ដែលនៅត្រួតពិនិត្យរាល់តាថ្ងៃគឺមានតែតាវ៉ាល់ម្នាក់ឯងដែលគិតចុះទៅត្រួតពិនិត្យមើលរួចមិនរួចស្អាតមិនស្អាតជាតិមិនជាតិនៅលើគិតអរគុណលោកក្រៅពីតាវ៉ាល់ដែលជាប្រធានក្តាប់រួមនៃការដ្ឋានទំនប់ត្បាំងថ្មលោកមានឃើញអ្នកដឹកនាំតាផ្សេងទៀតទេដែលចូលចុះទៅជួយតាវ៉ាល់គឺក្រៅពីតាវ៉ាល់សាសិកុំបានតរឆ្លើយសូមអញ្ជើញលោកមេធាវីការពារលោកខៀវសំផនoui monsieur le président je pense que nous avons suffisamment exploré le sujet j'ai envie de dire que j'objecte parce que la question a été posée multiples fois et a été répondue à plusieurs reprises également donc c'est pas la peine de répéter en espérant une réponse qui ne viendra pas puisque le témoin a déjà indiqué qu'il y avait des gens à chemise blanche qui sont venus et qui n'ont pas pu les voir donc, je pense qu'on peut passer peut-être pour avancer à une autre ligne de questionnement អ្នកផ្សេងទៀតគេឲ្យបាយខ្នងដាក់អញ្ចឹងសួរបន្តទៀតមានន័យអីបើបាយខ្នងដាក់ទៅហើយនោះសូមគោរពលោកប្រធានគឺចំណុចដែលខ្ញុំសួរចង់បញ្ជាក់ហ្នឹងគឺខ្ញុំមិនមែនសួរថ្នាក់លើខ្ញុំបានសួររួចហើយប៉ុន្តែការដែលខ្ញុំសួរជាបន្តនោះនេះគឺជាថ្នាក់បន្តរបស់តាវ៉ាល់អ្នកដែលចូលជួមអ្នកដែលត្រូវចូលជួយរបស់តាវ៉ាល់មិនមែនជាថ្នាក់លើទេខ្ញុំអាចបន្តសំណួរបានទៀតទេលោកប្រធានសូមអញ្ជើញលោកមេធាវីបន្តសំណួរឥឡូវខ្ញុំឆ្លងទៅដល់លក្ខខណ្ឌការងារនៅក្នុងទំនប់ត្បាំងថ្មម្សិលមិញលោកបានបញ្ជាក់ដែរថាលោកនៅក្នុងទំនប់ត្បាំងថ្មហ្នឹងហើយលោកក៏បានបញ្ជាក់ដែរថាមានពលករជាច្រើនដែលមកធ្វើការនៅក្នុងទំនប់ត្បាំងថ្មលោកមានដឹងថាអ្នកពលករដែលមកធ្វើការហ្នឹងមានចំនួនប្រមាណហើយពលករទាំងនោះមកពីតំបន់និងស្រុកណាខ្លះលោកអាចបញ្ជាក់បានទេដែលធ្វើការនៅក្នុងការងារនៅក្នុងអាងត្បាំងថ្មនេះគឺនិយាយរួមទៅគឺមកតំបន់5បើសងៃនិយាយថាមកខេត្តបន្ទាយមានជ័យគឺគ្រប់ភូមិអយតានារីយុជួនគេប្រមូលទៅអយទៅលើកតំបន់ជីបលាយនោះអាងស្ទឹងថ្មនេះឯងលោកស្រីមេធាវីបើកមីក្រូហ្វូនសិនបាទម្សិលមិញលោកបានឆ្លាក់ឆ្លើយបញ្ជាក់នៅចំពោះមុខសហប្រាជ្ញាថាលោកធ្វើការនៅក្នុងទំនប់ត្បាំងថ្មហើយលោកបានបញ្ជាក់ពីការរស់នៅពីរបបហូបចុកប៉ុន្តែឥឡូវនេះខ្ញុំចង់ឲ្យលោកបញ្ជាក់បន្ថែមនៅចំណុចមួយចំនួនដែលតកតឹមនឹងលក្ខខណ្ឌនៃការរស់នៅរបស់ពលករនៅទីនោះខ្ញុំចង់ដឹងថាតើពលករដែលរស់នៅទីនោះគេរស់នៅរបៀបយ៉ាងម៉េចគឺថាក្រោយពីការបញ្ចប់ការងារហើយគេសំណាក់នៅកន្លែងណាការស្នាក់នៅតាមផ្ទះឬក៏ជារោងសំលោកបញ្ជាក់លំអិតពីបញ្ហានេះបន្តិចដែលធ្វើការនៅក្នុងអាងត្បាំងថ្មនោះគឺប្រជាជនតាមភូមិគឺធ្វើចម្រោកនៅតាមវាលស្រែ
bằng cao su bằng cầm tên đồng bây thôi chơi chùm rô đê ta chùm rô nâng bố là có thơ khuôn ái rư có ông ca thơ áo chùm chùm rô rô để sạc nơi nâng hai cái tên mông phùi khá nào ấy. Chia rập bó rập bố có rư có chia ông ca cụt cúng. Chúng tôi đã rủ nấu cứ còn cho lạc thơ khuôn anh. Hơi cần tên phùi mông cứ vô tàu bị tiết. Ất mên ông ca bước hồi tê. Nghĩa đèo ọt cần tên cứ đi nhìn đây. Bái lưu bánh hà sẵn nơi được biếp này. Ta bóng bốn bốn là có tiền nụ. Ta miên chụp ngư đâm cắt bây khá tớ. Vụ đấy nâng đấy. Nếu miên mông, miên khá ca ruôn nơi cứ tham bàn bàn. Xong sớp. Chẳng ta miên chụp ngư đâm cắt bây khá để ai bóng co lá ước đó bốn là có tiền nụ. Bóng bốn là ruôn nâu. Sự phép nụ cư bàn cơ chia chùm mưu cừm chanh, chia trơn. Lúc đã khơi miên mà nụ sạp đời xa chùm mưu năng thế. Khi nhóm bàn khơi sạp nụ khăn chùm mưu nụ chia trơn nịa nà. Môi sạp nâng chùm ngư khuôn chanh. Pi sạp nâng đòi xa rết đây đã chùm lọ. Ngược. Các anh bị chùm ngư khuôn chanh. Ta miên chùm ngư ếp xe anh thiết tế lục. Nơi cái lấy nó đẹp chìa. Đẹp bố là co thì anh nó thật sạp. Các bạn có thể nhận thêm những người dân chia cho người hâm. Đỡ ở ruột. Ô con lục sạc sấy. Khiêm trong ơi lục bởi chạy môi chụp đại tiệt. Nơi khi nông ca là thàn nâng. Ta nơi khi nông ca là thàn nâng chỉ con chả lạc. Đôi chân ấy. Nè để chỉ bộ là có nâng miền pro, miền sấy. Hay miền cộng má đi lục. Hai cụ má nó bị dụ mán, tờ dụ mán, lúc ai bị chạy bàn ấy. Nó không vên con chả lát nó cứ ăn miên cụ má tê, cụ má cứ kê đã tạm phùm. Mẹ ông đê miên côn miên cháu cứ vô tổ đạ nó không rung cụ má bỏ kê. Miên mẹ mẹ cận nè ai thay ra xa cụ má nó. Ta con trả lạc đại lượng dạy nâng. Ta dừng lúc ai đang thả ta nhẹ để thưa ca nơi cả lại nâng á. Ở dụ tiếp bằng phát phai và ở dụ bằng mán. À dụ. Cứ ọc buộc cứ miền râm xe cho. Con là dụ tạch bằng phát. Bà. Xe mô tên lưng ở dụ bằng phim bệnh đọc. Ô con lục, trong bố ca nghìa, ta kì bà hình chai tam bà phết bà sấy rứ cà ruộng khí nế. Cả nghe nó cứ kì bánh chế đạch bị khỉa. Pro cứ kì riêp tạm pro, sợi kì riêp tạm sợi. Đầm bấy vô ca, bà lòng bà chế chánh khỉa. Tờ này nó thơ ca chân
តើនារីធ្វើការជឿនលឿនជាជាងបរោះអង្គការគេចង់ដឹងអរគុណលោកស័ក្តិសិទ្ធិចុះផែនការដែលដាក់ឲ្យតើក្នុងមួយថ្ងៃហ្នឹងគេគិតទៅជាម៉ែត្រគីបហ្នឹងក្នុងម្នាក់ម្នាក់ឬក៏នៅតាមក្រុមឬតាមកងលោកអាចបញ្ជាក់បាននេះក្នុងតាមកងតាមកងគឺគេវឺម៉ែត្រអយគេវឺម៉ែត្រតនប់ព្រិបមកថាគេវឺម្នាក់មកកងចេះគេអយ20ម៉ែត្របណ្ដោយ20ម៉ែត្រកម្ពស់5ដល់10ម៉ែត្រទៅទឹង10ម៉ែត្រគេអយយើងរេកគេចេះយើងតាមកងតាមកងចុះបកងនេះមួយនេះមួយធ្វើមិនបានតើមានហេតុការណ៍អីកើតឡើងដែរបើកងណាមួយដែលយើងបំពេញភារកិច្ចជូនអង្គការគេមិនបានគឺអង្គការគេយោទៅភាសារបស់គេគេយោទៅទុកដាក់ព្រោះគេថាយើងក្បត់លោកស័ក្តិសិទ្ធិខ្ញុំចង់ឲ្យលោកបញ្ជាក់លោកថាយកទុកដាក់នឹងមានន័យថាម៉េចតើយកទុកដាក់នឹងគឺគេយកទៅបៃចោលអរគុណលោកស័ក្តិសិទ្ធិនៅក្នុងការថានឹងក្រៅពីការកម្លាំងធ្វើដោយកម្លាំងបាយកម្លាំងពលកម្មតើមានគ្រឿងចាក់អីលោកពេលនោះអត់មានគ្រឿងចាក់ទេមានតឡានដែលគេដឹកមហូបមអយអង្គរអរគុណលោកស័ក្តិសិទ្ធិតើពលករទាំងអស់នោះនៅក្នុងការបំពេញការងារតើមានសិទ្ធិសេរីភាពក្នុងការដើរចេញពីកន្លែងធ្វើការឬនិយាយគ្នាសើចលេងអីហ៎មានសិទ្ធិទេហើយដែលមានគ្រោះថ្នាក់ការងារទេលោកពេលក៏ពេលចប់ការងារគឺអត់មានឱកាសយើងការនិយាយគ្នាលេងទេគឺយើងនិយាយទៅគេតាមដានយើងមានតកាសម្រាប់អរគុណលោកស័ក្តិសិទ្ធិនៅក្នុងការបំពេញការងារនឹងតើមានការតាមដានត្រួតពិនិត្យឬក៏ឃ្លាំមើលទេណាតាមរយៈអ្នកយាមឬក៏មានឆ្លបអីឬក៏អីកិញសម្ងាត់អីគេតាមដានយើងឯងតែពេលយើងកំពុងធ្វើការងារឬក៏ក្រៅម៉ោងធ្វើការងារក្រៅពីម៉ោងធ្វើការងារគឺគេមានគិញសម្ងាត់របស់គេគឺឆ្លោគេដើរធ្វើការស្ដាប់ប្រជាជននៅតាមរោងមួយមួយខ្លះយើងនិយាយស្ដីចង់រត់ចង់អុយទៅណាឬយើងពូលថាលំបាកថានឿយគឺគេអុយពូលទេគេអុយថាតាស្រួលស្រួលអរគុណលោកស័ក្តិសិទ្ធិតើពលករដែលធ្វើការនៅការឋាននោះដែលត្អូញត្អែពីការហូបមិនឆ្អែតឬក៏ការលំបាកក្នុងការងារអីទេហ៊ានត្អូញត្អែទេបងប្អូនដែលធ្វើការនៅកន្លែងនោះគឺអត់មានអ្នកណាមួយហ៊ានពោលថាហូបមិនឆ្អែតទេសម្បីតែហូបបបរក្នុងមួយចានក៏គេសួរថាចែតទៅតែឆ្លើយថាចែតបើថាមិនចែតទេគឺគេយកទៅវៃចូលអរគុណលោកស័ក្តិសិទ្ធិតើនៅក្នុងចំណោមពលករទាំងអស់ហ្នឹង
មានស្ត្រីមានផ្ទៃពោះហេលោកគឺចង្កោមកឋានទាំងអស់នោះគឺអត់មានអ្នកណាមានផ្ទៃពោះទេគឺគេបិទសិទ្ធអត់អោយស្រឡាញ់គ្នាអ្នកណាដែលស្រឡាញ់គ្នាគេថាខុសសិលធឿគឺគេចាប់យកទៅវាយចូលអរគុណលោកស័ក្តិសីក្នុងការបំពេញការងារក៏ដូចជាការស្នាក់នៅនិងការហូបចុកតើមានការបែងចែកប្រជាជនថ្មីប្រជាជនចាស់អ្នកមូលដ្ឋានឬក៏ខាងយោធាអីហ្នឹងលោកក្នុងពេលនោះគឺគេបែងចែកពីការបែងចែកវណ្ណៈគ្នាមួយគេថាពលប្រជាជនចាស់មួយប្រជាជនថ្មីប្រជាជនថ្មីនេះគឺជាប្រជាជនដែលយើងនៅដីអត់បានរំដោះគេថាយើងប្រជាជនថ្មីប្រជាជនចាស់របស់គេគឺប្រជាជនដែលគេដីដែលគេរំដោះបានយូរឆ្នាំខែអរគុណលោកស័ក្តិសីខ្ញុំមានសំណួរមួយទៀតជាចុងក្រោយខ្ញុំចង់ឲ្យលោកបញ្ជាក់ដែរថាពេលដែលលោកនៅទំនប់ត្បាំងថ្មតើលោកដែរឃើញគេចាប់មនុស្សហ្នឹងនៅក្នុងការឋាននឹងឬក៏មានលោកបានដឹងពីការបាត់មនុស្សហ្នឹងនៅក្នុងការឋានហើយភាកច្រើនការបាត់និងការចាប់មនុស្សហ្នឹងធ្វើនៅពេលណាពេលដែលខ្ញុំនៅយាមនៅអង្គទៅពេញថ្មនោះគឺភារកិច្ចដោយលេខពីគ្នាគឺអត់មានតូលូកដៃទៅចាប់ចងកងចល័តរបស់គេបានទេព្រោះគេជាកងចល័តតំបន់ការខុសត្រូវនឹងការចាប់ចងនៅលើកាងកងរៀករបស់គេលោកមានបានដឹងថានៅកន្លែងហ្នឹងមានកន្លែងឃុំឃាំងមនុស្សហ៎ឬក៏ពេលគេចាប់មនុស្សហើយគេបញ្ជូនទៅកន្លែងណាផ្សេងភ្លាមគឺកន្លែងនោះគឺអត់មានកន្លែងឃុំឃាំងទេគឺចាប់ហើយគឺបាត់ខ្លួនសូមអរគុណលោកស័ក្តិសីដែលលោកបានឆ្លើយបំភ្លឺនៅចំណុចមួយចំនួនយ៉ាងច្បាស់លាស់ជូនអង្គជំនុំជម្រះលោកប្រធានខ្ញុំសូមអស់សំណួរខ្ញុំសូមប្រគល់វេទិកានេះជូនសហភាពតាអន្តរជាតិសូមអរគុណលោកប្រធានសូមជួយលោកមេធាវីដាំនឹងប៉ាពេលនេះនាំមុខដាំនឹងរដ្ឋប៉ាមីនីអន្តរជាតិ Je vous remercie monsieur le président. Bonjour à tous. J'ai quelques courtes minutes donc je vais vous poser quelques questions de suivi monsieur le témoin. Bonjour, je m'appelle Marie Guiraud, je suis avocate du collectif des parties civiles et j'ai donc quelques courtes questions à vous poser ce matin. Ma première question a trait à la première période lors de laquelle vous étiez sur le barrage, lorsque vous montiez la garde, et je voulais savoir si à cette époque vous étiez armé, et si oui, quelle arme ? អងខ្លាច់អងបាក់ឬណាមួយប្រជាជនកងចល័តនោះរត់ឆ្លងដែនឆ្លងតំណប់គេអោយចាប់បញ្ជូនទៅអោយតាមរាកតាមកងរបស់គេវិញQuelle était l'arme dont vous étiez porteur à l'époqueកាភ្លើងដែលលោកកាន់នោះជាកាភ្លើងប្រភេទអីដែរកាភ្លើងសេកាសេEst-ce que tous les membres de votre unité, les 10 membres dont vous avez parlé hier, étaient également porteurs du même fusil ? កងរបស់លោកនឹងកាន់កាភ្លើងសេកាសេនឹងដូចគ្នាមែនទេបាទគេបើកំភ្លើងអុយសេកាសេ10គ្រាប់គ្រប់គ្នាអ
Avez-vous jamais fait usage de ce fusil lorsque vous avez tenté de stopper les personnes qui s'évadaient? Je vous remercie. Vous avez indiqué que vous étiez en poste sur le barrage pour vérifier qu'il n'y avait pas de bris et de problèmes sur le barrage en tant que tel. Je voulais savoir si il était fréquent que le barrage soit endommagé. Des personnes étaient-elles sanctionnées lorsque vous constatiez des brèches? Je vais répéter ma question. Vous indiquez qu'il y avait régulièrement des brèches et que vous faisiez rapport à Taval. Savez-vous ce qu'il advenait après que vous fassiez rapport? Que se passait-il? Y avait-il des personnes qui étaient sanctionnées parce qu'il y avait des brèches sur le barrage? Je vous remercie. Je vais maintenant vous poser des questions sur votre deuxième passage après la Péantma, lorsque vous étiez civil. Aviez-vous suffisamment de temps pour vous reposer à l'époque? Nous avons entendu un autre témoin avant vous. Oui, merci Monsieur le Président. Ce n'est pas tant une objection qu'une demande de clarification et de précision, parce que ma consoeur a posé une question en disant lors de votre premier passage et lors de votre deuxième passage, alors que répondant à une question de Monsieur le coprocureur, le témoin avait indiqué qu'il n'avait travaillé sur le barrage qu'une fois. Donc pour que l'on puisse comprendre les questions de ma consoeur, peut-être faudrait-il clarifier ce point avant de poursuivre. Pas de difficulté, Monsieur le Président, j'essayais juste d'aller vite. Je me suis basée sur les réponses qu'a données le témoin à ma consoeur un petit peu plus tôt dans la matinée, où il a bien précisé de manière claire qu'il avait effectué deux passages sur le barrage Trapéantma, une première fois en tant que garde avec le statut de militaire et une deuxième fois en tant que civil. Raison pour laquelle je l'invitais à partager son expérience quant à son deuxième séjour sur le barrage.
J'espère avoir répondu à ma consoeur. Je sais qu'il y a une difficulté puisqu'elle a été moins claire hier, raison pour laquelle ma consoeur l'a fait préciser. Libre à la défense, j'imagine, de rebondir sur cette question. Je vous demande simplement de poursuivre, Monsieur le Président. Je n'en ai pas pour longtemps. Monsieur le témoin, je vais peut-être du coup reformuler. Nous avons entendu un témoin avant vous qui a indiqué que certains travailleurs s'endormaient sur le site. Est-ce que c'est quelque chose que vous avez vu à l'époque? Arrivait-il que certains travailleurs s'endorment pendant le travail, alors qu'ils travaillaient? Est-ce que c'est quelque chose dont vous avez été témoin? Je vous remercie. J'ai une dernière question, peut-être deux. Vous avez indiqué hier, en début de témoignage, que vous aviez beaucoup pleuré parce que vos parents vous avaient manqué quand vous avez rejoint l'armée en 1975. Je voulais savoir si, pendant la période où vous avez séjourné sur le barrage de Trapéantma, vous avez eu la possibilité de rendre visite à vos parents. Et par la suite, lorsque, par exemple, vous montiez la garde sur le barrage, aviez-vous la possibilité d'aller rendre visite à votre famille? Je vous remercie, Monsieur le Président. Je crois que mon temps est dépassé. Merci, Monsieur le témoin, d'avoir répondu à mes questions. សូមអរគុណលោកស្រីមេធាវីនាំមុខដើមដឹងរដ្ឋបវេនីអរគុណឥឡូវនេះដល់ពេលសម្រាប់ហើយអង្គជំរះប្រកាសសម្រាប់ចាប់ពីពេលនេះតទៅរហូតដល់ម៉ោង10កន្លះសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសាវនាការមន្ត្រីរដ្ឋបាលតឡាការសម្របសម្រួលផ្ដល់កន្លែងសម្រាប់នៅបន្ទប់រងចាំសម្រាប់សាក់សីនិងអ្នកជំនាញដល់សាក់សីរូបនេះនិងមេធាវីប្រឹក្សានៅក្នុងម្លងពេលសម្រាប់នឹងឲ្យអញ្ជើញគាត់រួមទាំងមេធាវីប្រឹក្សាត្រឡប់មកកាន់កន្លែងផ្ដល់សិក្ខាកម្មនៅក្នុងបន្ទប់សាវនាការនេះវិញនៅម៉ោង10កន្លះសូមអញ្ជើញសម្រាប់សូមអញ្ជើញគាត់ចូល